ăn nia sai đong ngay bờ lòng ấy bờ lòng tí đập pi thẹn ai tập lòng hà rụp con nó thẹn thịt chọc mỏng ăn đông tẹt kê bà bạc cả sủa lên nia đi chui kép thịt mỡ anh đừng sao cứ anh chởn phong phổ sầm khát anh bờ lòng tí đập pi chọc vậy hà rụp con tôi bay anh bờ lòng được tham ăn bán chẳng sao mong lời cái tay sầm khát anh mình có để đi chiên liền ai nhìn thấy đôi ăn dài dài một phút mình chọc bà bạc vô cái nia ô mình cả hoang mình bị sát với tay anh đây tại tèo với sát จ้าสะเนบองบ้องมาสะไหลลาบ้านบ้องมือเตียนตะบ้องเอ้ไงบ้องมือเตียนตะบ้องไอ้ทางจะมาเหมือนเตียนเท่าทิ้งอันเก่าเอ้ปันจะมามือเตียนจ้าปองสาสะเนบ้องเหมือนเตียนตะบ้องมาเหมือนเตียนสะเนบ้องสะไหลลาบ้านอุกสารไอ้ใหญ่ดีเตมาวเรื่องใหญ่เปลี่ยมคือดังยิ่งนั่นดังเลยอ๋อฮัลโหลฮัลโหลไปยังไงแน่แน่เธอการเธอการแน่แน่เธอการในแกล้งเธอการนั่งไงโอ้ยพวก
អាឡៃថ្ងៃនេះមិនអំណែអញចង់ជួបនៅបាត់ភ្នំនៅបាត់ភ្នំអាឡៃចាំនៅបាត់ភ្នំអញទៅដល់ហើយណាអុយបានឯងចូលភ្ញៀវសិនបានហើយបានហើយបានហើយវាមកឡើយវិញហោកដូរកន្លែងដូរកន្លែងទៅបាយជួបគ្នាថ្ងៃទៅខាងនោះអុយថ្ងៃនេះលឹងម៉ាថ្ងៃមកញ៉ាំវិញថ្ងៃថាវាធ្វើការអីនៅបាត់ភ្នំយប់លំបានហ្នឹងឯងអញសង្ស័យពី2នាក់ហ្នឹងប្រឡងធ្លាក់បាយកណ្ដាត់បងម៉ាតោវាហើយពួកមិនដឹងវាដឹងម្ដុំណាអងជីឡើងឆ្វែលចង់ដប់ជុំវត្តភ្នំមកឃើញសោះហងអុយមែនតាអត់ឃើញវាអុយនេះនេះវាអាយផ្លែអាយផ្លែហើយថ្ងៃមកធ្វើការខៅអញ្ចឹងអីហ៎ហ្នឹងមែនការងារអង្វេញ៉ៃហ្នឹងហ៎ការងារខាត់ផ្នែកទីផ្សារទីផ្សារស្រីទីផ្សារស្រីពាក់អញ្ចឹងតែទីផ្សារចាំមកលួចចេញហើយមកឈរតាមមកបៃអុយលួចមកអស់ហើយអាយមកប្រាក់ថ្ងៃនេះហើយណាំពិសេសណាំពិសេសពិសេសវាឈរនៅម្ដុំម្ដុំណាបាត់ម្ដុំណាឥឡូវក៏នាំអញទៅជួបវាតោះវាព្រាមគេឈរម្ដុំណាឥឡូវទៅណាបាត់ហើយណាវាអត់នឹងឯងមកធ្វើស្អីខ្ញុំមកធ្វើស្អីហ៎ខ្ញុំមានលោកវាថាមានការងារល្អខ្ញុំមកធ្វើការងារល្អឯងមកចំដឹកនៅវត្តភ្នំហ្នឹងឯងហ៎មិនដៃចាំពុកថ្ងៃប្រឡងឆ្លាក់ឲ្យច្រឹកចាក់ទៀតឥឡូវអត់និយាយច្រើនចូលឡានទៅផ្ទះអញយកទៅផ្ទះឲ្យអញមកលឿនទៅសានទៅចូលចាំអញចាំចូលងាយមកគាត់មកគាត់ដេកពេកខ្លាំងមកគាត់ហ៎អូយអញនិយាយដល់រកស៊ីស្អីប្រឡងវាមិនជាប់វាមិនមានលុយអាការងារហ្នឹងវាបាច់ចំណាយដើមទុនគាត់ថាបើសើទី1000វាបានស្រាប់ឯណាមួយចំណូលវាចូលរងថ្ងៃថ្ងៃទី10000ញ៉ាត់គំត្រមិត្តភ័ក្ដិសោះក្នុងកាត់ក្រស៊ីនេះមែនតាគាត់តែចេះបចោអញនៅមុខគេខ្មាស់គេសោះកដាវាស្អីស្អីធំពេកថ្ងៃអញតែចេះថ្ងៃកាខ្លាប៉ុណ្ណឹងថ្ងៃអូយខ្មាស់គេថ្ងៃដល់ពេលធំថ្ងៃបើបើបើមើលប្រាប់តាតាតាវាមកថ្ងៃអើអញមិនដឹងទេដល់ថ្ងៃថ្ងៃមើលមុខពួកថ្ងៃនោះថ្ងៃឆោបចាក់មើលអាសូតាស្អាតឲ្យមុខចឹងចឹងទៅឈរបាក់ឯងវត្តអើអើអញប្រាប់ឯងតាតាអញចង់ធ្វើអីបើអញប្រឡងធ្លាក់នេះហើយចង់ថ្ងៃនេះឆ្លាថាអញប្រឡងធ្លាក់មិនអញទៅរកសាលាហោអីហេតុមួយបងឌីតានេះអានេះថ្ងៃណាមានរឿងអញថ្ងៃរៀនសូត្រអីអានេះមិនជាច្រើនពីកូនជុំថ្ងៃបើ Facebook ចូលទៅ Page សាស្ត្រាចារ្យឡុងបរិញ្ញហិចបើឲ្យមិនដឹងមើលតែនឹងតែលោកមិនដឹងមានចំណារអត់ទៅនេះ Page សាស្ត្រាចារ្យឡុងបរិញ្ញថ្ងៃមើលវីដេអូខាងនឹងខ្លួនឯងអ៊ុយតំណងតាអ៊ុយតំណងថាមានគាត់មានវីដេអូមើលដែរតាមានតាអ៊ុយអ៊ុយស្អែកឆ្លាញ់តែតិចហ្នឹងជើមែនតាតែអើមានអីថ្ងៃតែទៅប្រអាំងមួយបងឌីនេះទៅប្រឡងយកអាហាររូបកោដែរថ្ងៃទៅទៅពួកថ្ងៃធ្លាក់អមអាហាររូបកោដែរនេះអញធ្លាក់អមអាហាររូបកោដែរចឹងថ្ងៃទៅគេមានពិភាក្សាយោបល់ថ្ងៃចង់រៀនខាងអីមានអស់ចឹងឥឡូវងូតទឹកងូតតែចាំទៅស្អែកទៅមួយពួកអញតាអូខេរេណាល់ឌីអូយអើអុយអុយអុយខ្លួនឯងអុយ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 ថ្ងៃថ្ងៃថ្ងៃស្លានតណាអុយអុយទៅសាលាអេបឈឺអេបចោលថ្ងៃនេះអុយមកដល់កែសិនអុយដល់ទៅហើយហ្នឹងឯងតោះណាកោបាត់ដងអាំងទៅទៅសួស្តីបងជួបគ្នាទៀតហើយបាទអូខេសួស្តីជួបគ្នាម្ដងទៀតហើយអញ្ជើញអង្គុយណាថ្ងៃបងខ្ញុំមកប្រឡងអាហាររូបកោថ្ងៃបងឲ្យ2អ្នកនៅខាងចុងនោះវាមកសួរព័ត៌មានពួកអីពួកវានឹងប្រឡងធ្លាក់ដែរអូខេអញ្ចឹងអូនទាំងពីរអ្នកប្រឡងអាចអញ្ជើញទៅខាងក្រៅឲ្យបត់ស្ដាំណាអូនទាំងពីរអ្នកនេះអូនអាចអញ្ជើញមកអង្គុយខាងនេះមកណាបងនឹងផ្ដល់ព័ត៌មានជូនបងអូនណាសួស្ដីបងខ្ញុំចង់ដឹងព័ត៌មានពីការប្រឡងអាហារូបករណ៍ព្រោះខ្ញុំពីរអ្នកហ្នឹងប្រឡងធ្លាក់ហ្នឹងឯងបងប្រឡងធ្លាក់អូខេហ្នឹងឯងអូនមកត្រូវកន្លែងណាគឺសាលាយើងនេះគឺយើងមានផ្ដល់អាហារូបករណ៍សម្រាប់អ្នកធ្លាក់បាក់ដុបក៏ដូចជាអ្នកជាប់បាក់ដុបហើយជាពិសេសដូចបងទាំងពីរអ្នកដែលធ្លាក់បាក់ដុបហ្នឹងគឺយើងមានផ្ដល់អាហារូបករណ៍រហូតដល់ 100% ឲ្យតែអូនមានសមត្ថភាពយកអុយបងបានអីដល់ 100% បើខ្ញុំបានដល់ 100% ខ្ញុំប្រឡងជាប់បាត់មិនមែនមកធ្លាក់អញ្ចឹងទេបងមែនណាស់បងឥឡូវខ្ញុំបងលុយឥឡូវហ្មងឯងព្រោះតម្លៃវាសមរម្យដែរបងឯងមែនណាស់បងពួកអ៊ីមានលុយសួស្ដីបងខ្ញុំមកដាក់ពាក្យប្រឡងអាហារូបករណ៍បងអូស្វាឡាស្មៃក្រតអូអាតម៉ៃវ៉ៃផងផង
ហើយបងខ្ញុំមកដាក់ពាក្យប្រឡងថ្ងៃទី8ហ៎បងផុសស្អាតប្រឡងជួយយើងប្រឡងវិញដែរចុះប្រឡងបងសុំប្រឡងសុំប្រឡងវិញដែរអញស្មានទៅបានទៅលុបស្រួលសរសៃអ្នកការពារសម្រាប់អ្នកដែលមិនទាន់អាប់ឡាយអាហាររូបកមកស្លាក់ FTMS ពួកយើងនឹងមានការប្រឡងអាហាររូបកជា2លើកលើកទី1ពួកយើងនឹងមានប្រឡងនៅខែទី1ខែតុលាហើយពួកយើងនឹងឈប់ទទួលពាក្យនៅថ្ងៃទី30ខែកញ្ញាហើយចំពោះការប្រឡងអាហាររូបកលើកទី2ពួកយើងនឹងធ្វើឡើងនៅថ្ងៃទី8ខែតុលាហើយពួកយើងនឹងឈប់ទទួលពាក្យនៅថ្ងៃទី7ខែតុលាដូច្នេះសម្រាប់អ្នកដែលមិនទាន់បានចុះឈ្មោះសូមចូលទៅកាន់លេខខាងលើនេះដើម្បីចុះឈ្មោះប្រឡងហើយសម្រាប់អ្នកដែលគាត់បានចុះឈ្មោះប្រឡងហើយសូមអញ្ជើញមកសាលាដើម្បីទទួលពាក្យដើម្បីប្រឡងសាលា FTM គឺមានទីតាំងនៅអគារលេខ135ផ្លូវ608នៅជិតនឹងស្តុកទាំងអស់ដែរមកអ្នកនាងអាចទៅមកកាន់លេខទូរស័ព្ទ0775309និងមកខ្សែទៀត010925545ឬមួយអាចចូលទៅកាន់ Facebook Page FTM Global Academy Cambodia ខ្ញុំហៅចាំនិយាយថាសម្រាប់អ្នកនាងទាំងអស់គ្នា